ត្រីលីធុចដែលជាអាញាធូមីននិងជាប្រធានសហព័ន្ធបាល់បោះប្រទេសជនពិការកម្ពុជានៅព្រឹកថ្ងៃទី8មីនាឆ្នាំ2023នេះគឺបានអញ្ជើញចុះសួរសុខទុក្ខនិងជួបសំណេះសំណាលជាមួយនឹងអត្តពលិកកីឡាបាល់បោះប្រទេសជនពិការកម្ពុជានិងអត្តពលិកប៉ារ៉ាហ្គេមទាំងអស់ដែលកំពុងទទួលការហ្វឹកហាត់នៅមជ្ឈមណ្ឌលជាតិដេជោឬហៅថាបឹងបៃតងក្នុងឱកាសរីករាយទិវាសិទ្ធិនារីអន្តរជាតិ8មីនាឆ្នាំ2023ក្នុងនាមសម្ដេចអគ្គមហាសេនាបតីជហ៊ុនសែននាយករដ្ឋមន្ត្រីនិងជាប្រធានប៉ារ៉ាឡាំពិកកម្ពុជាឯកឧត្តមទេសរដ្ឋមន្ត្រីបានជំរុញឲ្យអត្តពលិកជនពិការទាំងអស់ត្រូវបង្កើននូវការហ្វឹកហាត់ឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតទាំងកម្លាំងកាយកម្លាំងចិត្តនិងបច្ចេកទេសជាពិសេសត្រូវបង្កើនស្មារតីជាក្រុមនិងសាមគ្គីភាពដើម្បីត្រៀមចូលរួមប្រកួតអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះក្នុងឆ្នាំ2023នេះក្រៅពីនេះឯកឧត្តមទេសរដ្ឋមន្ត្រីបានកោតសរសើរដល់ក្រមនារីបាល់បោះរដ្ឋេសជនពិការកម្ពុជាដែលបានដណ្ដើមមេដាយមាសជូនជាតិមាតុភូមិព្រមទាំងជូនពរឲ្យក្រមអត្តពលិកបាល់បោះរដ្ឋេសជនពិការទទួលបាននូវជោគជ័យជាបន្តបន្ទាប់ក្នុងការប្រកួតអាស៊ានប៉ារ៉ាហ្គេមខាងមុខនេះក្នុងឱកាសចុះសួរសុខទុក្ខឯកឧត្តមទេសរដ្ឋមន្ត្រីបាននាំយកនៅទឹកសុទ្ធ400យួរនិង100កេសធំនំភីហ្សានិងថវិកាមួយចំនួនប្រគល់ជូនដល់ក្រុមអត្តពលិកប៉ារ៉ាហ្គេមផងដែរប្រទេសកម្ពុជានឹងរៀបចំធ្វើជាម្ចាស់ផ្ទះព្រឹត្តិការណ៍កីឡាអាស៊ានប៉ារ៉ាហ្គេមលើកទី12ដែលចាប់ផ្ដើមពីថ្ងៃទី3ដល់ថ្ងៃទី9ខែមិថុនាឆ្នាំ2023ដោយមានការប្រកួតកីឡាចំនួន13ប្រភេទចែកចេញជា100វិញ្ញាសា